ញ្ចឹងកូនថ្ងៃនេះគឺយើងរៀនដល់អឺប្រមាណវិធីដកនៃបើប្រមាណវិធីដកឯកតា រង្វាស់ពេលទៅណាអញ្ចឹងយើងបានរៀនថាមានវិធីអីខ្លះកូនមានអីខ្លះរង្វាស់ពេលវេលាបូក ត គុណចែក យើងបាន បាទយើងបានចេះអស់ហើយកូនណា ដល់ឡែកថ្ងៃនេះគឺយើងដល់ប្រមាណវិធីដកឯកតារង្វាស់ពេលពេលវេលាម្ដងបាទអញ្ចឹងអានេះគឺថ្មីសម្រាប់កូនដែរកូនខ្លះអត់តន់យល់ទេអញ្ចឹងមើលនេះនេះ នេះជាប្រធានចំណោទមួយកូនណាបាទបានទេ បើសិនបើសុខាដើរទៅសាលារៀនដោយថ្មើរជើង ដើរថ្មើរជើងគឺដើរយើងនឹងឯងថ្មើរជើងកូនណា សុខាប្រើរយៈពេល3ម៉ោង 8នាទីនេះវាប្រាប់ 8ហើយកូនណានេះ3ម៉ោង8នាទីអីថាបើសិនជាសុខាជិះកង់ម្ដងសុខាប្រើរយៈពេលតែ1ម៉ោង 28នាទីប៉ុណ្ណោះហើយគឺសួរ តើសុខាដើរនឹងជិះកង់ ប្រើរយៈពេលប្រមាណ តើប្រើរយៈពេល ខុសគ្នាប្រមាណ អញ្ចឹងដើម្បីធ្វើបានគឺយើងត្រូវត្រូវអីគេកូនត្រូវយក3ម៉ោង8នាទីហ្នឹងយកមកដកជាមួយនឹង1ម៉ោង28នាទីកូននោះ ពេលនោះកូនឯងឃើញហើយ មានរយៈពេលខុសគ្នាមែនទេកូន អញ្ចឹងកូនមើលកូនបានយល់អត់ យល់ យល់ទេយល់តិចតិចបងប្អូនយល់អត់ ឥឡូវយើងធ្វើមួយទៀតចុះ3ម៉ោង26នាទីដក2ម៉ោង42នាទី អញ្ចឹងដកកាលណាដែលកូនឃើញឃើញលេខខាងក្រោមធំជាងខាងលើគឺដកនោះមិនចិត្តថាលេខដកដកអីទៅដកខ្ចីហ្នឹងណា បាទអញ្ចឹងកូនមើលរវាង26និង42ហ្នឹង តើ26ដក42កើតអត់អត់ទេតើអត់គឺវាវាមានប្រតិកម្មខ្ចីខ្ចីពីខាងនេះមួយមែនទេកូន អញ្ចឹងខ្ចីពីកណ្នេះមិន ខ្ចីប្រហែលនាទីទេណា ខ្ចីគឺខ្ចី1ម៉ោងតែម្ដង 1ម៉ោងស្មើប្រហែលនាទី បាទពិសេសយើង1ម៉ោងស្មើ60នាទីបាទអញ្ចឹងសួរថា26ហ្នឹងដក 42កើតអត់ដកក្នុងទីនេះបានដក1 1 6ដក2 2ដក4ហ្នឹងណានេះរត់ គឺយើងដកថា26ដក 42តែម្ដងដកកើតអត់អត់ទេមែនអត់ អញ្ចឹងយើងត្រូវខ្ចី1ម៉ោង ពីនេះដើម្បីដកបាន ខ្ចី1ម៉ោងគឺស្មើនឹង60នានាទីយើងយក60នាទី បូកបូកមួយមួយមួយភ័យបូក បូកនឹង26 មួយ 6តែម្ដងបាទដល់ហើយ អញ្ចឹងស្មើប៉ុន្មាន 68 មកប៉ុន្មានសិន 61 1 3មក86នាទីយើងយកនេះចៃមកទៅបានបានបាន86យើងចុះនេះលោកបាទអញ្ចឹងយើងយកដកធម្មតាមក6ដល់2 ស្មើបាន 4 8ដល់2 4អានេះយើងដាក់ធម្មតាវិញមកយើងដាក់ធម្មតាមកដែរយល់អត់អានេះគឺចៃមួយស្មើបាននេះបងឯងត្រូវត្រូវចាច្រឡំអូខេ2 2ដល់2 0 0នេះគ្មានន័យទេយើងបានតែប្រហែល បាទអញ្ចឹង3ម៉ោង26នាទីដក2ម៉ោង42នាទីគឺស្មើគឺសល់តែ 44នាទីប៉ុនប៉ុណ្ណោះ0ម៉ោងនេះមិនគិតទេអត់មានន័យទេបាទណាកូនអញ្ចឹងយល់ហ្នឹងប៉ុណ្ណា